ចាប់បដោយយុវតីម្នាក់បានចេញមុខអះអាងថាត្រូវបានបរោះម្នាក់ដឹករូបនាងយកទៅបឿបានសម្រេចយុវតីម្នាក់ដែលមានវ័យប្រមាណជា19ឆ្នាំបានយំរៀបរាប់ប្រាប់អ្នកសារព័ត៌មានពីករណីបរោះម្នាក់បានលបួងយកនាងទៅកន្លែងស្ងាត់រួចធ្វើសកម្មភាពរំលោភក្នុងរថយន្តបានសម្រេចបង្កការភ្ញាក់ផ្អើលកាលពីវេលាម៉ោង3ទៀបភ្លឺឈានចូលថ្ងៃទី2ខែសីហាឆ្នាំ2024ស្ថិតនៅសង្កាត់ព្រៃលៀបខណ្ឌជ្រោយចង្វាបើយោងតាមការបញ្ជាក់របស់យុវតីដែលអះអាងថាខ្លួនឯងជាជនរងគ្រោះបានឲ្យដឹងថាមុនពេលកើតហេតុរូបនាងនិងមិត្តភ័ក្តិប្រមាណជា3នាក់ទៀតបានស្គាល់និងបរិះម្នាក់តាមរយៈប្រព័ន្ធ Telegram និងបានបបួលគ្នាមកផឹកស្រាក្រឡុកនៅត្រើយម្ខាងម្ដុំរង្វង់មូលនាងទេពមច្ឆារហូតដល់យប់ជ្រៅបរិះនោះក៏បានលបួងនាងឡើងជិះរថយន្តចេញទៅក្រៅដោយប្រាប់ថាទៅទិញមជូរនៅវត្តភ្នំប៉ុន្តែមិនមែនជាការពិតនោះឡើយពលគឺបែរជាជិះរថយន្តទៅរកកន្លែងស្ងាត់និងបានធ្វើសកម្មភាពបង្ខំចាប់រំលោភរូបនាងរហូតដល់បានសម្រេចតែម្ដងបន្ទាប់ពីធ្វើសកម្មភាពរួចបរិះរូបនោះបានដឹករូបនាងត្រឡប់មកទីតាំងផឹកស៊ីវិញនាងក៏បានទម្លាយនៅរឿងនេះប្រាប់មិត្តភ័ក្តិទើបឈានដល់ការប្រកែកគ្នាតឹងសរសៃកមួយសន្ទុះក្រោយមកបរិះរូបនោះក៏បានដឹកពួកនាងទាំង4នាក់យកទៅទម្លាក់ចោលនៅ Mart 7ក្បែរស្ពានអាកាស7មករាក្រោយពេលកើតហេតុក្រុមយុវតីរងគ្រោះបានរាយការណ៍និងផ្ដល់កិច្ចសម្ភាសដល់ក្រុមអ្នកសារព័ត៌មានព្រមទាំងបានដាក់ពាក្យបណ្ដឹងទៅអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាដើម្បីឲ្យសមត្ថកិច្ចស្រាវជ្រាវវេចមុខរកជនរងគ្រោះមកផ្ដន់ទារទោសតាមផ្លូវច្បាប់នៅព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2024អង្គភាពសារព័ត៌មានក្នុងស្រុកក៏បានស្នើសុំការបំភ្លឺពីលោកសំវិជ្ជការអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញតាមរយៈប្រព័ន្ធ Telegram ភ្លាមៗដែរដោយលោកបានបញ្ជាក់ថាចំពោះករណីខាងលើសមត្ថកិច្ចមូលដ្ឋានបានទទួលពាក្យបណ្ដឹងពីជនរងគ្រោះកាលពីយប់មិញរួចរាល់ហើយបច្ចុប្បន្នកម្លាំងជំនាញព្រមតនបានសហការជាមួយសមត្ថកិច្ចនគរបាលខណ្ឌជ្រោយចង្វាដើម្បីធ្វើការស្រាវជ្រាវរកបរិះដែលរងការចោទប្រកាន់ពីយុវតីរងគ្រោះខាងលើថាបានចាប់រំលោភនាងមកសាកសួរព័ត៌មានបន្ថែមជុំវិញករណីខាងលើនេះមហាជនបានសម្ដែងនៅការហួសចិត្តជាខ្លាំងគណៈដាយុវតីទាំងនោះស្គាល់បរិះនោះតាមរយៈប្រព័ន្ធ Telegram សោះតែហ៊ានណាត់ជួបផឹកស៊ីដាច់យប់ជាមួយគេនិងហ៊ានជិះរថយន្តជាមួយគេតែ2នាក់រហូតដល់បរិះនោះមានឱកាសធ្វើសកម្មភាពចាប់បឿថែមទៀតផងបន្ថែមលើពីនេះមហាជនក៏បានលើកឡើងថាក្នុងនាមជាមនុស្សស្រីមិនគួរបណ្តែតបណ្តោយខ្លួនដើរលេងកណ្តាលយប់កណ្តាលអាធ្រាត្រជាមួយនឹងបរិះរហូតរងគ្រោះបែបនេះនោះទេហើយថែមទាំងបកអាក្រាតខ្លួនឯងជាសាធារណៈតាមរយៈបណ្ដាញសង្គមព័ត៌មានថែមទៀតផងតើមុខមាត់លោកឪពុកអ្នកម្ដាយក្រុមគ្រួសារបងប្អូនយកទៅទុកនៅឯណាបើគេដឹងរឿងនេះពេញផ្ទៃប្រទេសបែបនេះនោះមហាជនខ្លះក៏បានបន្តទៀតថាការប្តឹងទៅកាន់សមត្ថកិច្ចឲ្យជួយដោះស្រាយគឺជារឿងត្រឹមត្រូវប៉ុន្តែយុវតីខាងលើបានធ្វើនៅរឿងខុសពីលើកផ្ទួនគឺទី1ការសម្រេចចិត្តដើរលេងជាមួយនឹងមនុស្សប្រុសមិនស្គាល់ប្រវត្តិច្បាស់លាស់និងទី2ការបង្ហាញនូវភាពអាម៉ាស់របស់ខ្លួនជាសាធារណៈដោយ
យមិនបានគិតពីផលប៉ះពាល់ដល់សង្គមគ្រួសារខ្លួនដែលទង្វើនេះមិនគួរយុវតីឯទៀតយកតម្រាប់តាមឡើយអ្នកខ្លះទៀតថាគិតមុនគូណាកូនស្រីម៉ែកុំឃើញគេមានឡានចាំតោងគេតោងវិញចប់ហើយកូនស្រីមតិផ្សេងទៀតបានលើកឡើងថារឿងទាំងអស់នេះមិនគួរឲ្យកើតមានឡើងឡើយក្នុងសង្គមរបស់យើងយុវតីទាំងអស់គួរតែចេះគិតឲ្យបានច្រើនជាងនឹងត្រូវមានពេលវេលាច្បាស់លាស់សម្រាប់ខ្លួនឯងសប្បាយពេលយប់ទោះមិនជួបបញ្ហាមួយនេះក៏អាចคลายទៅជាទុកផ្សេងផ្សេងឧទាហរណ៍គ្រោះថ្នាក់ចរាចរណ៍ជាដើមទុកឲ្យច្បាប់ជាអ្នកដោះស្រាយចោះស្រីស្រីគួរតែគិតគូររឿងដើរសប្បាយម្ដងទៀតមនុស្សប្រុសក៏ដូចគ្នាគួរតែបញ្ឈប់រាល់ទង្វើអសីលធម៌ទាំងឡាយនៅក្នុងសង្គមផងចោះ